បន្ទាប់ពីប្រទេសកម្ពុជាបានទទួលឯករាជ្យពីបារាំងហើយបដិសេធមិនព្រមចូលជាសមាជិកសេអាតូថៃបានប្រឹងប្រែងគ្រប់បែបយ៉ាងដើម្បីធ្វើឲ្យប្រទេសកម្ពុជាបដិសេធនយោបាយអព្យាក្រឹតទិសដៅសំខាន់គឺថៃមិនចង់ឲ្យកម្ពុជាធ្វើជាអាញាកណ្ដាលនៅក្នុងសង្គ្រាមវៀតណាមព្រោះខ្លាចកម្ពុជានឹងក្លាយជាឈ្នន់របស់ពួកកុម្មុយនីស្តហាណូយនៅឆ្នាំ1956រដ្ឋាភិបាលថៃបានបិទច្រកព្រំដែនរវាងកម្ពុជាថៃហើយរួមជាមួយនឹងវៀតណាមខាងត្បូងធ្វើនយោបាយគាបសង្កត់សេដ្ឋកិច្ចកម្ពុជានៅតាមព្រំដែនកម្ពុជាថៃបានកាត់ឡើងនៅវិធាំងសណាផ្សេងៗបង្កដោយពួកយោធាថៃ2-3ខែក្រោយមកសភាពការបានស្ងប់ស្ងាត់ឡើងវិញរដ្ឋាភិបាលថៃបានធ្វើសេចក្តីថ្លែងការណ៍ដើម្បីចាប់ផ្ដើមចរចាជាមួយរដ្ឋាភិបាលក្រុងភ្នំពេញស្ដីពីបញ្ហាព្រំប្រទល់រីឯភាគីកម្ពុជាវិញថ្មីបាននៅឆ្នាំ1956ថៃបានគាបសង្កត់ដោយធ្វើសកម្មភាពចលាចលតាមព្រំប្រទល់យ៉ាងណាក្ដីក៏ប៉ុន្តែថៃមិនអាចធ្វើឲ្យកម្ពុជាប្រែប្រួលទិសដៅនយោបាយអព្យាក្រឹតរបស់ខ្លួនបានឡើយនៅឆ្នាំ1957ទំនាក់ទំនងកម្ពុជាជាមួយសូវៀតនិងចិនកាន់តែមានភាពប្រសើរឡើងដោយព្រឹត្តិការណ៍នេះដូចជាយកប្រេងទៅពន្លត់ភ្លើងដូចនោះឯងចំពោះបញ្ហារវាងកម្ពុជាថៃថៃបានគ្រប់គ្រងយ៉ាងពេញទំហឹងដល់ចលនាខ្មែរប្រឆាំងនឹងសម្ដេចសីហនុនៅពាក់កណ្ដាលឆ្នាំ1958រដ្ឋាភិបាលកម្ពុជាបានប្រឹងប្រែងរកដំណោះស្រាយបញ្ហាបានធ្វើដំណើរទៅថៃដើម្បីចាប់ផ្ដើមធ្វើការជាមួយដោយឥតលក្ខខណ្ឌនៅខែកក្កដាសម្ដេចសីហនុបានយាងទៅកាន់ទីក្រុងបាងកកព្រះអង្គបានទទួលចម្លើយពីថៃដើម្បីចាប់ផ្ដើមចរចាយ៉ាងណាមិញនៅទីក្រុងបាងកកពួកដែលប្រឆាំងនឹងការសម្រុះសម្រួលជាមួយកម្ពុជាបាននាំគ្នាធ្វើបាតុកម្មប្រឆាំងដែលធ្វើឲ្យការចរចាអាក់ខានទៅវិញភាគីថៃបានធ្វើសកម្មភាពបង្អាក់ដំណើរយាងទៅធ្វើទស្សនកិច្ចនៅទីក្រុងប៉េកាំងរបស់សម្ដេចនរោត្តមសីហនុរឹតតែធ្វើឲ្យថៃខឹងសម្បារនឹងកម្ពុជាកាន់តែខ្លាំងទៅទៀតនៅពេលដែលកម្ពុជាបានចុះហត្ថលេខាជាមួយហាណូយស្ដីពីទំនាក់ទំនងពាណិជ្ជកម្មប្រទេសទាំងពីរថៃបានបិទច្រកព្រំប្រទល់នឹងកម្ពុជាទាំងអស់បានប្រកាសភាពអាសន្ននៅតាមព្រំប្រទល់ហើយបានដាក់ទ័ពជាច្រើននៅទីនោះសម្ដេចនរោត្តមសីហនុបានផ្ដាច់ទំនាក់ទំនងការទូតជាមួយថៃកម្ពុជាបានធ្វើសំណូមពរទៅអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីជួយធ្វើអន្តរាគមន៍ក្នុងរឿងទំនាស់កម្ពុជានិងថៃគណៈប្រតិភូកម្ពុជាដឹកនាំដោយលោកសឹងសានបានធ្វើដំណើរទៅដល់ទីក្រុងបាងកកគណៈប្រតិភូបានដាក់សំណើដំណោះស្រាយបញ្ហាព្រំប្រទល់ជាពិសេសទាមទារយកប្រាសាទព្រះវិហារមកវិញដែលថៃបានឈ្លានពានដោយការចរចានៅទីក្រុងបាងកកមិនបានសម្រេចភាគីកម្ពុជាបានធ្វើពាក្យបណ្ដឹងទៅកាន់គណៈកម្មការតុលាការអន្តរជាតិនៅទីក្រុងឡាអេដែលធ្វើឲ្យចលនាប្រឆាំងនឹងកម្ពុជានៅក្នុងប្រទេសថៃកាន់តែពុះកញ្ជ្រោលខ្លាំងឡើងរហូតដល់មានការគំរាមកំហែងដោយកម្លាំងយោធាមកលើប្រទេសកម្ពុជាថែមទៀតផងគូទំនាស់បានជួបចរចាគ្នានៅទីក្រុងញូវយ៉កក្រោមអធិបតីភាពនៃអគ្គលេខាធិការអង្គការសហប្រជាជាតិដាហាម៉ាសែលគូភាគីបានចុះហត្ថលេខាព្រមព្រៀងបញ្ឈប់ការឃោសនាតាមសារព័ត៌មានទាំងសងខាងក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏ថៃនៅតែបន្តការគាបសង្កត់បង្ខិតបង្ខំឲ្យភ្នំពេញចូលរួមជាមួយខ្លួនដើម្បីប្រឆាំងនឹងពួកកុម្មុយនីសក្រោយពេលដែលអស់សង្ឃឹមក្នុងការគាបសង្កត់ឲ្យកម្ពុជាចូលក្នុងបក្សសម្ព័ន្ធយោធាសេអាតូនៅខែកញ្ញាឆ្នាំ1961ថៃបានបញ្ចេញសកម្មភាពឃោសនាប្រឆាំងនឹងកម្ពុជាកាន់តែខ្លាំងថៃបានដាក់កងទ័ពរបស់ខ្លួនកាន់តែច្រើននៅតាមព្រំដែនកម្ពុជាថៃរហូតដល់ពេលខ្លះមានផ្ទុះកំភ្លើងផងដែរនៅខែតុលាឆ្នាំ1961សម្ដេចនរោត្តមសីហនុបានផ្ដាច់ទំនាក់ទំនងការទូតនៃប្រទេសទាំងពីរស្ថានភាពនៃប្រទេសទាំងពីរកាន់តែមានភាពតានតឹងខ្លាំងឡើងនៅពេលដែលតុលាការអន្តរជាតិទីក្រុងឡាអេបានធ្វើសេចក្តីសម្រេចចិត្តប្រគល់ប្រាសាទព្រះវិហារឲ្យកម្ពុជាតាមសេចក្តីសម្រេចរបស់តុលាការអន្តរជាតិថៃត្រូវដកកងទ័ពរបស់ខ្លួនចេញពីប្រាសាទព្រះវិហារហើយប្រគល់តំបន់នេះឲ្យកម្ពុជាហើយបានធ្វើសំណើទៅដល់គណៈកម្មការអង្គការសហប្រជាជាតិដើម្បីចូលរួមជាអាជ្ញាកណ្ដាលក្នុងបញ្ហាទំនាស់នៃប្រទេសទាំងពីរអគ្គលេខាធិការអង្គការសហប្រជាជាតិលោកអ៊ូតាន់បានតែងតាំងលោកគូស៊ីងជនជាតិស៊ុយអែតធ្វើជាតំណាងរបស់លោកនៅក្នុងការរកដំណោះស្រាយបញ្ហាកម្ពុជាថៃនៅខែកញ្ញាឆ្នាំ1962កម្ពុជាបានសរសេរពាក្យបណ្ដឹងទៅអង្គការសហប្រជាជាតិអំពីអំពើប្រេយផ្សៃរបស់ថៃរំលោភមកលើកម្ពុជារហូតដល់ខែកញ្ញាឆ្នាំ1964គណៈកម្មការតំណាងអង្គការសហប្រជាជាតិដែលដឹកនាំដោយលោកគូស៊ីងបានដឹកនាំការងារធ្វើស្ថានភាពទំនាក់ទំនងកម្ពុជាថៃ
គណៈកម្មការតំណាងអង្គការសហប្រជាជាតិបានបញ្ឈប់ទាំងស្រុងនៅវិធានសេនាទាំងឡាយតាមព្រំប្រទល់នៃប្រទេសទាំងពីរមានការផ្លាស់ប្តូរទាំងឆ្លើយសឹកសងខាងគូភាគីទាំងសងខាងក៏បានគោរពតាមគោលការណ៍កិច្ចសន្យាទីក្រុងញូវយ៉កស្ដីពីការមិនប្រើប្រាស់សារព័ត៌មានជាមធ្យោបាយឃោសនាប្រឆាំងគ្នាទៅវិញទៅមកនៅកំឡុងឆ្នាំ1963ដល់ឆ្នាំ1964ស្ថានភាពទំនាក់ទំនងរវាងប្រទេសទាំងពីរមានសភាពស្ងប់ស្ងាត់ហើយថែមទាំងមានគម្រោងបង្កើតឲ្យមានទំនាក់ទំនងការទូតឡើងវិញបន្ទាប់ពីគណៈកម្មការអន្តរជាតិបានបញ្ចប់បេសកកម្មរបស់ខ្លួននៅក្នុងឆ្នាំ1964ការប៉ះទង្គិចគ្នានៅតាមព្រំប្រទល់ដែនកម្ពុជាថៃនិងការឃោសនាប្រឆាំងទៅវិញទៅមកនៃប្រទេសទាំងពីរបានផ្ទុះឡើងវិញរដ្ឋាភិបាលថៃបានអនុញ្ញាតឲ្យពួកខ្មែរសេរីដែលជាពួកប្រឆាំងនឹងរដ្ឋាភិបាលកម្ពុជាកសាងមូលដ្ឋានរបស់ខ្លួនលើទឹកដីថៃហើយសង់ស្ថានីយ៍ផ្សាយសម្លេងពួកនេះដើម្បីឃោសនាលើទឹកដីកម្ពុជារដ្ឋាភិបាលកម្ពុជាបានបញ្ជូនកងទ័ពជាតិបន្ថែមទៅតំបន់ជាប់ព្រំប្រទល់ស្ថានភាពទំនាក់ទំនងប្រទេសទាំងពីរមានសភាពតឹងតែងបំផុតនៅកំឡុងឆ្នាំ1965ដល់ឆ្នាំ1966នាខែសីហាឆ្នាំ1966អគ្គលេខាធិការអង្គការសហប្រជាជាតិបានចាត់តាំងលោករីប៊ីងជាអ្នកការទូតជនជាតិស៊ុយអែតឲ្យមកជាតំណាងអង្គការសហប្រជាជាតិដើម្បីធ្វើជាអាជ្ញាកណ្ដាលដោះស្រាយបញ្ហាទំនាស់រវាងកម្ពុជានិងថៃថ្វីបើគូភាគីទាំងសងខាងគាំទ្រវត្តមានរបស់អង្គការសហប្រជាជាតិក៏ដោយក៏ប៉ុន្តែលើកនេះគ្មានបានដំណោះស្រាយអ្វីទេដើម្បីបង្កើតទំនាក់ទំនងការទូតសារជាថ្មីរវាងកម្ពុជានិងថៃភ្នំពេញបានទាមទារឲ្យមានការចុះហត្ថលេខាធ្វើសេចក្តីប្រកាសរួមស្ដីពីការគោរពព្រំប្រទល់នាពេលបច្ចុប្បន្នរីឯបង្កកវិញស្នើបង្កើតទំនាក់ទំនងឡើងវិញដោយឥតលក្ខខណ្ឌលោកនាយករដ្ឋមន្ត្រីថៃតាណាតកូម៉ាន់បានធ្វើសេចក្តីថ្លែងការណ៍មួយបញ្ជាក់ថាប្រទេសរបស់លោកគ្មានទំនាស់អ្វីជាមួយបញ្ហាព្រំប្រទល់របស់កម្ពុជានោះទេនៅឆ្នាំ1968តំណាងអង្គការសហប្រជាជាតិបានបញ្ចប់បេសកកម្មរបស់ខ្លួនក្រោមសំណើរបស់សម្ដេចព្រះនរោត្តមសីហនុ